ព្រះអង្គខ្ញុំចាត់ការយាមល្បាតការពារអំហើយរួចហើយវាក៏ដើរចេញទៅវិញបាត់អស់ឃើញអាកាប់កិរិយាពួកវាដូច្នេះយាយទៀងគ្មានទុកចិត្តពួកវាទាល់តែសោះគាត់ខំគិតរិះរកកន្លែងដើម្បីគេចពួនពីពួកនឹងសេចក្តីខ្វល់ខ្វាយកាន់តែថែមត្រួតឡើងត្រួតឡើងដោយមិនដឹងជាគេចទៅណាណាមួយភ្លៀងក៏ចាប់ធ្លាក់ជោកជន់ណាមួយវិជិការក៏ស្រែកថ្ងោដោយព្រៀបដោយចុកពោះយ៉ាងខ្លាំងណាហើយត្រង់តាមយថាកម្មទៅចុះ មែនការសងសាយរបស់យាយទៀងគ្មានខុសឯណានៅម៉ោង12ទៀតក្រុមចៅដដែលក៏មកដល់ល្មមវាមានគ្នាប្រាំពីរនាក់កាន់ខ្សែបួនចង្វាយនៅដៃរួចជាស្រេចក្រុមចៅចាប់ចងអង្គរានិងវិជិការហើយយកក្រុមមាញាត់មាត់អ្នកទាំងពីរហើយចៅជាអតីតខ្មែរក្រហមនិរដីចាប់យាយទៀងចងអូសនាំចូលបង្គន់វាធ្វើបាបកំញាញរកមាសពេជ្រតលតែបានយាយទៀងហើយកញ្ចប់មួយទៅវាដែលនៅក្នុងនោះមាន ខ្សែដៃមាសទឹកដបមួយដំឡឹងខ្សែផ្លាទីន3ខ្សែចិញ្ចៀន1វងមានដបងពេជ្រទំហំ3លីចំនួន13គ្រាប់និងចិញ្ចៀន1វងមានដបងបបៃលិនទំហំ6លីចំនួន5គ្រាប់ប៉ុណ្ណឹងហើយវាមិនទាន់ពេញចិត្តនៅឡើយទេវាគម្រាមសំណត់រោគថែមទៀតស្រាប់តែលឺសំឡេងស្រែកនៅក្នុងចំការខាងជើងខ្ទមថាជួយផងជួយផងចៅប្លន់លឺដូច្នោះអាមេចៅអតីតខ្មែរក្រហមនិរដីក៏បញ្ច្រកគ្រាប់កំភ្លើង តម្រងមាត់ត្រែមករងយាយទៀងដើម្បីនឹងបាញ់សម្លាប់បំបាត់ផោះតាមុននឹងពួកវាចេញពីទីនេះទៅវិញក្របំភ្លើងក៏ផ្ទុះឡើងលាន់លើសោផាំងទាល់តែត្រូវចិញ្ចៀងបង្គន់ដោយសារមិនដឹងជាហេតុអីបានជាមានអាគ្នេយ៍វាម្នាក់រញច្រានមាត់ត្រែកំភ្លើងវងវៀងទៅខ្លួនយាយទៀងទៅវិញរួចហើយពួកវាក៏រត់ទៅប៉ះទៅប៉ាយអស់ទៅយាយទៀងក៏រត់ទៅប្តឹងក្រសួងសន្តិសុខដដែលជាលើកទី2ទាំងចំណងនៅដៃវាបណ្ដាលពេលទុកឲ្យចៅកិច្ចរត
ទៅរទេមិនកើតគ្រប់គោលបំណងត្រាវជ្រាវរបស់គាត់មិនទាន់បាន
ជារៈបរោះឲ្យយួនហាណូយសាស្ត្រាចារ្យខ្មែរដឹងថាគឺបណ្ដាលមក
ខ្មែរបាក់បែកគ្នាខ្មែរចេះច្បាំងគ្នារហូតដល់សពថ្ងៃពេលនោះទើបសាស្ត្រាចារ្យខ្មែរទាំងអស់យល់ថាក្រុមហេងចម្រិនហ៊ុនសែនជាខ្មែរអាយ៉ងចេញពីប្រភពខ្មែរវិញទើបយល់ដល់កលល្បិចក្រឡេកក្រឡោចរបស់យូនហាណូយដែលចេះសម្រងឬបន្ទាបខ្លួនតាមប្រតិការនានារបស់ប្រទេសខ្មែររួចទើបកែច្នៃបង្វែងដានម្ដងបន្តិចៗញ៉ាងឲ្យប្រទេសខ្មែររលាយទាំងពូជរលាយទាំងប្រវត្តិសាស្ត្រ សាស្ត្រាចារ្យទាំងនោះអស់សង្ឃឹមក៏ខ្សឹបបបួលគ្នាចាក់ចេញចោលប្រទេសខ្មែរជាហូហែភៀសខ្លួនទៅកាន់ប្រទេសសៀមចំណែកឯយូនហាណូយកាលមកវាដឹងថាខ្មែរនៅចេះដឹងរត់ចោលទឹកដីទុកឲ្យវាយ៉ាងនេះវាតែងអស់ជាកៃលែងវាតែងតែលៃលោកយកចំណេញពីលើខ្មែរជានិច្ចកាលនិយាយទៀងឆ្ងល់ណាស់ដោយឃើញសាស្ត្រាចារ្យនឹងកូនសិស្សខ្មែរអង្គុយរៀនតដីទីបំផុតទៅគាត់នឹកឃើញ